សូមអញ្ជើញលោកអ្នកនាងចុច like ឬចុច subscribe ដើម្បីទទួលបានព័ត៌មានថ្មីទាន់ហេតុការណ៍និងទស្សនាវីដេអូផ្សេងផ្សេងទៀតបានគ្រប់ពេលសូមឲ្យនាយករដ្ឋមន្ត្រីជួយដល់ខ្ញុំដឹងខ្ញុំចាប់សួរហ្មងសួរដបងសួរទៅតែដល់មិនឈិនបន្តទៅសួរទៅអាកូនខ្លួនឯងហ្មងសួរទៅហ៊ុនម៉ាណិតព្រោះគេនៅក្នុងអរិយគណៈកម្មការដោះស្រាយតំណោះដីឃ្លីនជួយមើលថាម៉េចតើអត់តន់ដោះហើយចូលអត់តន់ដោះមកកម្រោះបានបញ្ញេបញ្ញាប់ឡើងពីខេត្តម៉ោផងឡើងពីស្រីផងទៅបាត់ទៅមកក្រមទៅឥឡូវឮថាឡើងមកក្រមមកទៀតជាងបញ្ហាទាំងអស់នេះបើខ្ញុំបាននិយាយហើយអារឿងនេះដោយសារមិនអនុវត្តនៅអារបៀបដោយសារមិនព្រមអនុវត្តនៅអ្វីដែលខ្ញុំនិយាយបើសិនជាអស់លោកយកអានឹងមកចាក់អំពីបញ្ហាស្ថានភាពស្បែកខ្លាបើសិនជាយកកំណត់ហេតុនានាយកមកមើលនៅក្នុងពេលដែលខ្ញុំប្រជុំហើយបើសិនជាយកអ្វីដែលខ្ញុំថ្លែងជាសាធារណៈថាពេលដែលមានការវិនិយោគត្រូវអនុវត្តតាមស្ថានភាពស្បែកខ្លាយកមកវាគ្មានរឿងអីកើតឡើងទេវាអត់មានរឿងអីទៅកើតឡើងទេឥឡូវចេះអ្នកណាចង់វិនិយោគក៏វិនិយោគទៅអ្នកណាមិនចង់ទេដើរចេញអាហ្នឹងមកវាឆាប់ជាប់ព្រោះកំចាំបាច់ថាតលតែរៀនបើថា5000ហិកតាតលតែ5000ហិកតាស្មើទេបានវិនិយោគអញ្ចឹងមិនវិនិយោគគេសុំដើរចេញចុះខ្ញុំទុកដីហ្នឹងដីទុកកន្តយុវាអត់ប្អូនទេជឿខ្ញុំទៅអត់ប្អូនទេកំចាំបាច់ថាតលតែមាន5000ហិកតាស្មើទេអញ្ចឹងបានចាប់ដើមវិនិយោគមិនទេអាវិនិយោគធននឹងវិនិយោគបកើរឿងនេះទុកដីនឹងសម្រាប់ប្រជាពលរដ្ឋអានឹងខ្ញុំសូមដាស់តឿនសាជាថ្មីម្ដងទៀតរឿងនឹងមកពីអស់លោកមិនព្រមធ្វើមិនព្រមធ្វើអាស្ថានភាពស្បែកខ្លានេះប្រាប់ថាបបះដីប្រជាជនហើយមើលក្នុងអាសក្តិសម្រាប់អាសជូនណស្អីស្អីនេះសិតតែមានថានៅពេលដែលមានការប៉ះពាល់ទៅដល់ដីប្រជាជនទៅផ្អាតែមិនព្រមអនុវត្តណាមិនព្រមអនុវត្តកន្លែងខ្លះមានតើមានការដាំដុះឯណាបើអត់តើមានការដាំដុះអាហ្នឹងវានៅក្នុងដីប្រជាជនព្រោះកន្លងទៅយើងគ្រប់គ្រងដីធ្លីតែតាមផែនទីអារឿងហ្នឹងខ្ញុំដោយសារអញ្ចឹងហើយបាទខ្ញុំប្រកាសប្រកាសហ្នឹងប្រកាសមិនអោយអ្នកដែលទទួលបន្ទុកខាងប្រែកដីធ្លីដឹងខ្លួនជាមុនផងអស់លោកស្ពាយផែនទីទៅលិចស្ពាយផែនទីទៅកើតកម្របព្រៃឈើកម្របព្រៃឈើដល់ទីចុងបំផុតខ្ញុំទៅចែកប្លង់ដីឲ្យប្រជាពលរដ្ឋនៅកន្លែងកម្របព្រៃឈើក្នុងផែនទីថាអានឹងឈើដល់ទៅជាក់ស្ដែងអានឹងវាលស្រែដែរណាសុកអានចាន់សរុនធ្លាប់ទៅជាមួយខ្ញុំទៅតកៅកន្លែងស្រុកលោកឯងដែរមកដល់យុវគ្នាកម្រោបៃឈើដល់ទៅទៅអាហ្នឹងអាហ្នឹងកម្រោបៃឈើសត្វតកជាងស្រូវហើយសត្វតស្វាយចន្ទទីអាហ្នឹងកម្រោបៃឈើដែរយើងគ្រប់គ្រងដីតែតាមផែនទីរបស់យើងហ្នឹងអញ្ចឹងទេបានខ្ញុំថាឲ្យកាត់ទាំងអស់គឺដីដែលផ្ដល់ឲ្យប្រជាពលរដ្ឋកន្លងទៅរួមមានដីរដ្ឋដែលប្រជាជនបានកាន់កាប់ហើយស្ថិតនៅក្នុងតាំងពីមានដីការដោះហូតអីក៏ដោយគឺថាគាត់ដាំដុះនៅកន្លែងហ្នឹងគាត់នៅកន្លែងហ្នឹងប្រគល់ឲ្យគាត់ទៅខ្ញុំបាននិយាយរហូតដល់ប៉ុណ្ណេះនោះបើក្នុងគណៈបកខ្ញុំបាននិយាយថាដីហ្នឹងដីម៉ែលោកឯងហីបានប្រកាច់ខំទុកទៅអីមិនចែកឲ្យប្រជាជនទៅអានឹងនិយាយឲ្យប្រពត្តយើងវាដូចជាហួសស្រឡាញ់ដីហួសដីម៉ែលោកឯងស្អីមិនកុំចែកឲ្យប្រជាជនទៅណាហើយប្រហែលដូចជា1000ហិកតាមុនដល់សួរទៅអានឹងដីណាថាដីគាត់ទៅទន្ទ្រានគាត់ទៅកាប់ហើយដីហើយចុះណាណាគេធ្វើអីណាថាអត់តាន់ធ្វើអីទេហើយចុះមិនកុំវល់ឲ្យគាត់ទៅឥឡូវវល់ឲ្យគាត់ទៅធ្វើរួចទៅហើយបានទៅណាបានទៅប្រជាជនយើងតាណានយោបាយដីធ្លីយើងផ្ដល់ឱកាសធ្វើបែបនេះប៉ុន្តែមន្ត្រីរបស់យើងហាក់ដូចជាស្ដាប់មិនបានយល់គ្នាមិនបានណា
ខ្ញុំសូមដាស់តឿនសារជាថ្មីម្ដងទៀតចេញពីខែណាខែណងទៅទទួលក៏ទៅឥឡូវយើងពិនិត្យមើលហើយកុំខ្វល់ច្រើនពេកបើក្រុមហ៊ុននឹងគាត់ថាឥឡូវវាពាក់ព័ន្ធជាមួយក្រុមហ៊ុនយើងឲ្យព្រោះយេវាមានកតាសច្ចានុមានរបស់វាដោយសារតែប្រជាពលរដ្ឋគាត់ទៅកាន់កាប់ដីធ្លីនៅកន្លែងហ្នឹងមិនមែនជាការកាន់កាប់ស្របច្បាប់ទេបាត់ទៅកាប់ទំទ្រីក្នុងពេលដែលយើងនេះគិតថាផែនទីដីធ្លីជាគម្របព្រៃឈើគម្របព្រៃឈើយើងអត់ឲ្យប្រជាជនយើងទេបែរជាយើងឲ្យទៅអ្នកវិនិយោគវិញណែវាចំណុចអយុត្តិធម៌នៅកន្លែងហ្នឹងណាថាគម្របព្រៃឈើព្រៃរិចរិលឲ្យវិជ័យខ្លួនខ្លួនខ្លួនឯងអត់បានទេតែដល់រណៈវិនិយោគសុំវិនិយោគបែរជាឲ្យបានអាហ្នឹងវាអយុត្តិធម៌បើខ្ញុំជាបកប្រឆាំងខ្ញុំក៏ប្រឆាំងដែរណាអាហ្នឹងវាប៉ិនកុំថាបកប្រឆាំងគេប្រឆាំងចិត្តប្រឆាំងមិនមែនទេណាអាហ្នឹងយើងមើលមើលកន្លែងហ្នឹងថាកម្របីឈើព្រៃរីយើប្រជាជនទៅតាំងទីលំនៅ4 5ឆ្នាំហើយអត់ឲ្យបានទេដល់វគ្គវិនិយោគសុំវិនិយោគបែរជាឲ្យបានយើងពិនិត្យខ្លួនឯងទៅចាស់ចាស់រៀងខ្លួនណាហើយសិតតែបញ្ញវន្តផងចុះមកគាត់ទៅនៅនឹងហើយហើយគាត់តម្រង់ទៅអានោះខ្ញុំរំលឹករឿងបន្តិចតែគួរឲ្យចង់សើចក្រសួងកសិកម្មហើយយោបល់ខ្ញុំនៅក្នុងឆ្នាំ2000ក្នុងចំណោមឆ្នាំ2000ឬ2001ឬក្រោយបន្តិចជាការម៉ៃសាក់នៅមិមុតពីដើមម៉ៃសាក់មែនបាត់ចាប់តាំងពីសង្គ្រាមឆ្នាំ70ដល់75កាប់អស់មួយចំនួនទៅក្រោយមកកាប់អស់ប្រជាជនធ្វើផ្ទះដាំស្អីស្អីបានទាំងអស់ហើយយ៉ាងស្រួលផ្ទះតែផ្ទះស្អាតស្អាតទៀតចេះតែលើកយោបល់ឲ្យខ្ញុំទៅកើតថាត្រូវរើប្រជាជនទៅកន្លែងមួយផ្សេងដែលមានដីប្រមាណជាង2000ហិកតាហើយរើប្រជាជនពីកន្លែងនេះទៅដាក់នៅកន្លែងនោះដើម្បីយកដីនេះដាំម៉ៃសាស់ឡើងវិញនេះយោបល់ក្រសួងកសិកម្មធន់នឹងហើយចូលបាននយោបាយរដ្ឋមន្ត្រីបែជាឯកភាពវាមិនណប់ប៉ុន្តែនយោបាយរដ្ឋមន្ត្រីថាចាត្រឡប់ទៅវិញថាសុំទៅដាំម៉ៃសាក់កន្លែងដីបំរុងរើប្រជាជនទៅឥឡូវនេះឲ្យយោបល់អាធន់នឹងប៉ុន្តែកាលនោះមិនមែនតន់ច័ន្ទសុរុនធ្វើរដ្ឋមន្ត្រីទេពេលហ្នឹងអាដាមឈឿសុងកំពុងឈឺឲ្យយោបល់មកអញ្ចឹងទៅប្រងយកដីម៉ៃសាផ្ទេរទៅនៅដីមួយកន្លែងទៀតឲ្យប្រជាជនរើផ្ទះអញ្ចឹងខ្ញុំកាលមកវិញហ្មងអញ្ចឹងគឺថាអាទៅដាំម៉ៃសាហ្នឹងទៅដាំមួយកន្លែងតែទៅរើប្រជាជនទៅឲ្យទុកឲ្យចេញកម្មសិទ្ធិដីធ្លីឲ្យប្រជាជននៅអាកន្លែងនេះទៅអោចាប់ចាប់អានឹងឆាប់ជាប់រឿងហើយវាអត់មានចំណាយអីតលតាសោះហើយបើសិនទៅនេះហើគាត់ទៅនៅអាកន្លែងមួយផ្សេងហើនឹងវេទនាទោះបីគាត់ស្ម័គ្រទៅក៏ទៅអីណាដងទឹកគាត់បោះបង់ចោលដងដើមឈើដើមស្អីហ្នឹងទៅកាប់ចោលដាំឲ្យសាក់ឡើងវិញចុះទៅតាមអាកន្លែងដីថ្មីទៅមិនមានកើតអីស្អីខ្ញុំសុំទោសដោយសាររឿងនេះវាជារឿងច្រំដែលច្រំដែលពីភាពច្រំដែលនេះហើយដែលខ្ញុំត្រូវនិយាយសារជាថ្មីម្ដងទៀត
បើឃើញថាដីនឹងរវាងអ្នកវិនិយោគជាមួយនឹងដីប្រជាពលរដ្ឋវាជាប់គ្នាក្នុងភាពមិនច្បាស់លាស់ត្រូវឲ្យអធិភាពទៅលើប្រជាពលរដ្ឋមុនមិនមែនឲ្យអធិភាពទៅលើក្រុមហ៊ុនទេបញ្ហាបើសិនជាអស់លោកនាំគ្នាឥឡូវខ្ញុំសុំអញ្ចឹងទេចុះឲ្យក្រសួងឲ្យក្រុមប្រឹក្សាអភិវឌ្ឍកសិកម្មនិងជលបណ្ឌិតធ្វើកិច្ចការងារហ្នឹងធ្វើតែប៉ុណ្្នេះសងទាំងអស់នៅសង្កថារបស់ខ្ញុំអាស្ថានភាពស្វ័យក្លាព្រោះឲ្យកសិកម្មធ្វើក៏អត់កើតបរិស្ថានធ្វើក៏អត់កើតក្រសួងដែនដីធ្វើក៏អត់កើតអាដាមស្រស់ហើយខ្ញុំនៅចាំបានការប្រជុំជាមួយដៃគូក្នុងរវងឆ្នាំតាំងពីអរិញអាគីទីសីកាគណៈរដ្ឋមន្ត្រីចាស់អត់តន់ណែអត់តន់រុះរើពេលហ្នឹងប្រជុំជាមួយដៃគូខ្ញុំនិយាយអំពីស្ថានភាពស្វ័យខ្លះអាគិរដ្ឋទូតអតីតអាគិរដ្ឋទូតអាឡម៉ង់ស្នើឲ្យខ្ញុំរំលឹកអាហ្នឹងហើយដាក់ចេញជាសូចនាករតាមដានមកបណ្ដាលក្រោយមកអស់លោកធឺបានវាបង្កើតរឿងបញ្ហាចំនួនដីធ្លីនេះចំនួនដីធ្លីពិតហើយមិនមែនរឿងណាសុទ្ធតែប្រជាពលរដ្ឋត្រូវទាំងអស់ទេយុទ្ធសាស្ត្រឈ្នះបានដីចាញ់បានលុយគឺមានច្រើនបន្តិចទេឈ្នះបានដីចាញ់បានលុយគាត់មិនដែលទៅនៅនឹងទេប៉ុន្តែពីរយប់ជួនកាលកន្លែងមកកន្លែងនឹងធ្វើបាន200ផ្ទះអូយហើយលើករូបថតនាយករដ្ឋមន្ត្រីប្រពន្ធនាយករដ្ឋមន្ត្រីរហូតដល់ប្រជាយលៈរបស់ព្រះមហាក្សត្រទៀតផងអានឹងយុទ្ធសាស្ត្រឈ្នះបានដៃចាញ់បានលុយខ្ញុំអត់ចង់ឲ្យដោះស្រាយបញ្ហាក្រុមអាធននឹងទេបើអញ្ចឹងយកតិចហើយយកតិចហើយក្រុមនឹងបើចង់បានដីយើងមានដីធ្លីសម្រាប់ផ្ដល់ជាសម្បត្តិសង្គមមកវិញអញ្ចឹងទៅខ្ញុំអំពាវនាវឲ្យគ្រប់ទីកន្លែងពាក់ព័ន្ធជាមួយនឹងបញ្ហានឹងខិតខំធ្វើការហើយកុំស្ទក់ពេកស្ទក់រហូតទៅដល់ចាំមកថាប្រជាពលរដ្ឋមកគិតតំណមគ្នាខ្ទប់យកបលិសទៅខ្ទប់បង្វែរផ្លូវព្រួយហើយទទួលយកញ៉ាត់ហើយអាញ៉ាត់ហ្នឹងមិនដឹងថាទៅដល់កន្លែងណាទេញ៉ាត់ហ្នឹងសូមជម្រាបទៅប្រជាពលរដ្ឋញ៉ាត់ហ្នឹងអត់បានមករកខ្ញុំទេអត់បានមករកខ្ញុំទេអាញ៉ាត់ហ្នឹងអូយ៉ាងមើលធ្វើឲ្យវាប្រកាសបជាមើលណាអាដាមអ៊ំជំលឹមត្រូវនាំមុខលើបញ្ហាហ្នឹងមិនខ្ញុំបកគលភារកិច្ចហ្នឹងបកគលភារកិច្ចគាត់ទៅឲ្យយឹមឆៃលីប្រមូលយកអានយោបាយដែលខ្ញុំនិយាយចេញហើយយកមកស្រង់ប៉ុន្តែអាហ្នឹងដូចជាមិនបាច់ទៀតខុតតការឡៃខ្ញុំមានណាពោះកាន់តែពឹងមិញខតការឡៃខ្ញុំគេឲ្យគេធ្វើសម្រងសន្តរៈថាខ្ញុំនិយាយដល់កន្លែងណាហើយកន្លែងណានោះនៅមកកណោនៅនេះខតការឡៃគេធ្វើឲ្យមិនបាច់ទៀតសូមបីនៅតម្រីញ2008ខ្ញុំនិយាយរឿងហ្នឹងហើយខ្ញុំឲ្យធ្វើគេហៅថាភាពចម្រុះប្រតិកលារវាងប្រជាពលរដ្ឋជាមួយនឹងកសិដ្ឋានយ៉ាងម៉េចយកទាញយកផលចំណេញលើបញ្ហាហ្នឹងបើសិនជាយើងចេះធ្វើណាប្រជាពលរដ្ឋរបស់យើងដែលរស់នៅតំបន់ហ្នឹងគាត់នៅកន្លែងហ្នឹងគាត់ជាម្ចាស់ដីគាត់អាចប្រើប្រាស់ហេដ្ឋារចនាសម្ព័ន្ធនៃអ្នកវិនិយោគនៅជុំវិញហ្នឹងរហូតដល់ចុងក្រោយគាត់ធ្វើសមារណកម្មមុខរបស់យ៉ាងម៉េចដូចជាតំបន់ដាំអំពៅថ្ងៃក្រោយប្រជាពលរដ្ឋ
ដែលគាត់មានដីលីនៅក្នុងកសិដ្ឋាននៅជាមួយកសិដ្ឋានយើងហ្នឹងគាត់ដាំអំពៅដើម្បីលក់ឲ្យរោងចក្រស្ករអំពៅរបស់យើងវាមិនស្រួលអីហើយកម្លាំងពលកម្មរបស់ប្រជាពលរដ្ឋដែលនៅក្នុងហ្នឹងគាត់ក៏អាចរកការងារធ្វើនៅក្នុងហ្នឹងបានទៀតអញ្ចឹងវាការបំពេញឲ្យគ្នាល្អណាស់ក៏ប៉ុន្តែយើងអាចបានធ្វើអាហ្នឹងទេទៅធ្វើផ្ទុយពីអាហ្នឹងបានវាកើតរឿងបានវាកើតរឿងហើយកើតរឿងហើយមិនព្រមដោះណាអាតាហ្នឹងណាមិនព្រមដោះយើងត្រូវលេងគ្នាម្ដងដើម្បីឲ្យដឹងរឿងពួកខ្ញុំវានេះដែរយូរយូរទៅតោកការដឹកនាំរបស់លោកហ៊ុនសែនតើឥឡូវខ្ញុំទៅតាមមើលតាមរឿងតាមរឿងហ្មងយ៉ាងហ្មងមិនថាតាមនេះបើលោកឯងមិនធ្វើទេទៅបានហើយណាថាទេការងារនឹងដូចធួនធ្វើមិនកើតទេលៀលេងលៀលេងបាទជូនតាមសំណើអញ្ចឹងមកបើធ្វើរដ្ឋមន្ត្រីធ្វើប្រធានស្ថាប័នធ្វើអាបាលខេត្តមិនព្រមដោះស្រាយបញ្ហាហើយបញ្ហាយកមកនៅភ្នំពេញមកដល់ពេញហើយមិនព្រមដោះស្រាយទៅទៀតនេះអរមជនលឹមមានដឹងថាអ្នកចេះមកក្រមទៀតដឹងដែរហើយដឹងហើយអត់ព្រមដោះហើយច ਵਾਈ ខេតបាត់មុខតាណាហើយតាណាហើយរឿងវាស្អីហើយច ਵਾਈ ខេតអើថ្ងៃមុនតលតានេះហើយស្រីកំប្រងឯងនេះច ਵਾਈ ខេតនៅឲ្យពេញកណ្ដាលសោះហើយមើលលោកឯងដោះអានឹងនៅក្រោមមើលហើយបើដោះមិនចេញមានក្រសួងណាណាវាអត់ងប់ទៅណាទេជឿខ្ញុំទៅបើសិនដីនឹងពាក់ព័ន្ធជាមួយនឹងជាមួយអ្នកវិនិយោគ